កំឡុងជំរុញត្រួតពិនិត្យស្រាវជ្រាវស្កាត់ទំនិញខូចគុណភាពនៅផ្សារអូរិស័យបាទនៅថ្ងៃទី11ខែមិថុនាឆ្នាំ2018មន្ត្រីកម្មគ្រប់គ្រងផែស្ងួតចុងទីភ្នំពេញនៅមន្ត្រីកម្មគ្រប់គ្រងរាជធានីភ្នំពេញសហការជាមួយមន្ត្រីពាណិជ្ជកម្មគណៈកម្មការផ្សារអូរិស័យខណ្ឌ7មករាចុះត្រួតពិនិត្យទំនិញស្រាវជ្រាវទប់ស្កាត់នៅទំនិញខូចគុណភាពដែលជនខិលខូចមួយចំនួនលួចបញ្ចេញយកលក់ចាយចាយលើទីផ្សារលោកកុងរិទ្ធីអនុប្រធានសាខាកម្មគ្រប់គ្រងផែស្ងួតបានឲ្យដឹងថាក្នុងពេលប្រតិបត្តិការខាងលើមន្ត្រីជំនាញបានធ្វើតេស្តបឋមរកសារធាតុគីមីហាមឃាត់ទៅលើទំនិញដែលសង្ស័យមានហានិភ័យខ្ពស់ដូចជាអំបិលអ៊ីយ៉ូតសរសៃមីលឿងប្រហិតសាច់គោស្ពៃជ្រក់ស្ពៃជ្រក់ត្រសក់មឹកបង្គាត្រីងៀតត្រីបង្ហើមសាច់ក្រកបាញ់កាញ់លតគុយទាវសរសៃធំគុយទាវសរសៃទូចគ្រឿងសមុទ្រនំស្លឹកស្រស់នំស្រួយលោកបានបន្តថាជាលទ្ធផលបានរកឃើញមានសារធាតុគីមីហាមឃាត់បូរ៉ាក់នៅក្នុងនំស្លឹកស្រស់និងនំស្រួយបានធ្វើឲ្យធ្វើការដកហូតសរុប86គីឡូក្រាមកំទេចចោលនៅនឹងកន្លែងហើយបានអញ្ជើញអាជីវករចំនួន6នាក់និងម្ចាស់សិប្បកម្មចំនួន2នាក់មកធ្វើកិច្ចសន្យាបញ្ឈប់ការទទួលលក់និងផ្អាកការផលិតជាបណ្ដោះអាសន្នរហូតដល់ធ្វើការកែប្រែគុណភាពហើយនិងធ្វើការណែនាំដល់អាជីវករឲ្យយល់ដឹងអំពីសុវត្ថិភាពចំណីអាហារចា៎នៅតែបន្តមានដូចជាមិនអស់សោះពលវាសារធាតុគីមីឥឡូវវាវាយលុកសុបលើទីផ្សារនៅបណ្ឌិតទេគេកញ្ញាអានេះកម្មគ្រប់គ្រងគាត់កំពុងឲ្យព្យាយាមដើម្បីចម្រោះចា៎ដើរចម្រោះតាមផ្សារដើម្បីរកសារធាតុគីមីហ្នឹងចា៎បាទអញ្ចឹងក៏មានការត្រេកអរម្យ៉ាងដែរដែលឃើញបងសកម្មតែជាមន្ត្រីសកម្មការងារអញ្ចឹងបាទខាងកម្មគ្រប់គ្រងក៏គាត់មានការឥឡូវគាត់ខុសផ្លាយពីមុនចា៎ព្រោះឥឡូវគាត់ចាប់ផ្ដើមមានការសកម្មមែនតើចា៎ព្រោះមួយរយៈនេះយើងក៏បានធ្វើការផ្សព្វផ្សាយជូនពួកគាត់ដែរចា៎ដោយសារអីគាត់ចូលទៅផ្សារគ្រប់សឹងគ្រប់តំបន់គ្រប់ខេត្តអញ្ចឹងដើម្បីស្វែងរកកេតាសារធាតុគីមីដែលចរាចរលើទីផ្សារកញ្ញាចា៎បាទព្រោះសារធាតុគីមីហ្នឹងវាមកដល់បច្ចុប្បន្ននេះវាសម្បូរណាស់ចា៎សម្បូរដូចជាឥឡូវកាលយើងធ្លាប់បានអានព័ត៌មានណាពាក់ព័ន្ធនៅក្នុងខេត្តតាកែវឃើញកញ្ញាសំបីតែស្វែងក្តោបមួយស្វែងក្តោបក៏មានសារធាតុចា៎បំពុលហ្នឹងឃើញកញ្ញាចា៎សារធាតុគីមីអញ្ចឹងបន្លែជាច្រើនវាមានសារធាតុផ្ទុកនៅហ្នឹងឥឡូវសូមយកអំបិលអ៊ីយ៉ូតមានជាតិគីមីដែរយើងថាតែខំថាបើយើងទៅយកអំបិលធម្មតាខ្លាចលើវាមានយកអ៊ីយ៉ូតឥឡូវអ៊ីយ៉ូតមានដែរអញ្ចឹងមិនដឹងថាញ៉ាំអីទេបាទហើយយើងចាំបានថាឥឡូវនេះយើងមានហានិភ័យខ្ពស់ខ្លាំងមែនទែនពាក់ព័ន្ធនឹងការកថាការប្រើប្រាស់នៅគេថាម្ហូបអាហារក៏ដូចជារបស់ប្រើប្រាស់ផ្សេងផ្សេងគ្នាចា៎សិតតែសម្បូរគេថាសារធាតុគីមីអញ្ចឹងសូមឲ្យបងប្អូនជាពលរដ្ឋយើងឲ្យមានការប្រុងប្រយ័ត្នខ្ពស់បាទហើយឲ្យមានអនាម័យពេលដែលយើងហូបចុកអីយើងអបិយ័តពួយឥឡូវនេះគឺសម្បូរអាហារភាគច្រើនគឺសម្បូរទៅដោយសារធាតុគីមីសម្បូរសារធាតុគេថាបរៈអបរៈគេថាសារធាតុគេថាចិត្តសារធាតុម្យ៉ាងដែលគេទុកឲ្យគេថារក្សាបានយូរបានយូរគ្នាបើយើងទៅលើសាកសពវិញគេថាសាកសពកុំឲ្យថាស្អុយចាអញ្ចឹងយើងមានគ្រោះថ្នាក់មែនមានការគ្រោះថ្នាក់មែនតើអញ្ចឹងក៏សូមទទូចដល់គេថាមន្ត្រីកាប់គ្រប់គ្រងដែលមានតួនាទីមុខងារសំខាន់ជួយមើលព្រោះមានតែពួកគាត់ទេដែលអាចដឹងថាសារធាតុបន្លែផ្លែឈើប្រភេទនេះគាត់អាចដឹងថាមានសារធាតុនេះចា៎បន្លែនេះរុក្ខជាតិនេះឬក៏ចំណីអាហារនេះគាត់មានសារធាតុនេះអញ្ចឹងក៏យើងមានការកោតសរសើរដែរដែលពួកគាត់ខំប្រឹងប្រែងបាទចឹងសូមឲ្យពួកគាត់ជួយបន្តទៀតដើម្បីឲ្យប្រជាពលរដ្ឋយើងជៀសឲ្យផុតពីកន្លែងចំណីអាហារដែលមានសារធាតុគីមីនឹងឯងបាទបាទជំងឺផ្សេងផ្សេងជាច្រើនចា៎បាទមានតែពួកគាត់ទេដែលអាចជួយកាត់បន្ថយបានពួកគាត់មានមុខងារទូន្ទីក្នុងការទប់ស្កាត់និងបង្ក្រាបការបង្ហូរចូលនៅសារធាតុគីមីតាមរយៈប្រតិជនខាងយើងហ្នឹងកញ្ញាបាទបើសិនជាទូន្ទីរបស់គាត់មុខងាររបស់គាត់បើគាត់មិនបង្ក្រាបទេសួរថាអ្នកណាបង្ក្រាបចា៎ប្រជាពលរដ្ឋយើងអត់ដឹងអីគាត់ចាំតែប្រើទេចា៎គាត់បាទគាត់ចាំតែប្រើពីនិតទេចា៎អញ្ចឹងជួនកាលគាត់អាចប្រកាសអាសន្នទ
tới lơ chấm này vậy ha rồi cấm một tầm này nào mũi đại miền xa là thiệt kỳ mình chấm ai chia bộ rót giúp ai đăng lưu tạo tam rồi cái à vậy để có ra chiều khởi nhất cả nhà.